ដំបងផ្លើ 60m នៅតែមានសក្តានុពលនឹងតេទៀងការអភិវឌ្ឍន៍ដំបងដែលស្ថិតនៅស្របតាមបណ្ដាយមហាវិថីសម្ដេចតេជោឬផ្លើ 60m និងតំបន់ជុំវិញនៅតែមានសក្តានុពលនឹងការអភិវឌ្ឍន៍ ទោះបីជាតំបន់ផ្លូវ60មេត្រឬមហាវិថីសម្តេចតេជោហ៊ុនសែនបច្ចុប្បន្ននេះមានការអភិវឌ្ឍជាមួយនឹងការវត្តមានសំនងអាគីខ្ពស់ខ្ពស់ផ្សារដើមនៅឋានបាយប្រណិតក្តីប៉ុន្តែតំបន់នេះនៅតែមានសក្តានុពលធំធេងសម្រាប់ការវិនិយោគជាពិសេសវិស័យដីធ្លីនៅតំបន់នេះនៅតែមានទំហំធំសម្រាប់គម្រោងអភិវឌ្ឍ តាមប៉ុល60មែត្រកម្ពុជាទាក់ទងការវិនិយោគបន្ថែមទៀតស្របពេលអាកាស៊ីយ៉ាឋានអន្តរជាតិភ្នំពេញថ្មីឬប្រលានយន្តហោះអន្តរជាតិតាជោនៅសក្ដាស្ទឹងកម្ពុជាមាមេញក្នុងការសាងសង់ដើម្បីពលឿនឲ្យទាន់ពេលវេលាកំណត់និងគ្រោងដាក់ឲ្យដំណើរការនៅដើមឆ្នាំ2025ខែមករា តាមបន្ទុំជុំវិញផ្លូវ60ម៉ែត្រនេះដែរក៏ឃើញថាកំពុងមានការអភិវឌ្ឍលឿនហេតុថារចនាសម្ព័ន្ធខ្វាត់ខ្វាយរួមមានផ្លូវជីលេខ2បានបញ្ចប់ការសាងសង់រួចរាល់ផ្លូវខ្វាត់ខ្វាយក្នុងទី3ក៏បានបញ្ចប់ការសាងសង់ទាំងស្រុងនិងកំពុងតេតទៀងអាជីវកម្មទៅកាន់ទីណូជាបន្តបន្តរួមជាមួយនឹងផ្លូវថ្មីថ្មីជាច្រើនទៀតនៅក្នុងខណ្ឌដង្កោនិងខណ្ឌមានជ័យ នៅក្នុងក្របរោងរបស់សាលារដ្ឋាភិបាលភ្នំពេញក៏ក្រុងអភិវឌ្ឍន៍ស្ពានតបភ្ជាប់ពីព្រៃប្រាក្នុងខណ្ឌច្បារអំពៅឆ្លងកាត់តលេបាស្អាទៅកាន់ផ្លូវជីលី2ក្នុងសង្កាត់ចាក់អងរេរួចឈពោះទៅកាន់តំបន់ផ្លូវ60ម៉ែត្រដែលនឹងធ្វើឲ្យផ្លូវ60ម៉ែត្រកាន់តែតាក់ទាញដល់វិនិយោគិនជាតិនិងអន្តរជាតិបន្ថែមទៀតតាមការសង្កេតរបស់អ្នកជំនាញបានបង្ហាញថា លើពីនេះគម្រោងស្ពានអាកាសព្រះមនីវងศ์ថ្មីក៏កំពុងមាននៅក្នុងការសង្សងដោយដំណាក់កាលទី1ស្ពាននេះនឹងដាក់ឲ្យដំណើរការនៅមុនចូលឆ្នាំថ្មីខាងមុខនេះអ្នកស្រីអសុធីតានាយិកាប្រតិបត្តិក្រុមហ៊ុនអចរណទ្រពប្រណេតកម្ពុជាបានលើកឡើងថាតានត្បន់បែកខាងត្បូងភ្នំពេញក្នុងនោះរួមមានតំបន់ផ្លូវ60ម៉ែត្រនិងក្លាយជាតំបន់ដំណើរឋាននិងពាណិជ្ជកម្មដ៏មានសក្តានុពល ជាស្ដែងបច្ចុប្បន្ននេះឃើញថាមានក្រុមហ៊ុនអភិវឌ្ឍលំនៅឋានធំៗកំពុងលេចរូបរាងនៅក្នុងតំបន់នេះការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្មីៗជាបន្តបន្ទាប់នៅក្នុងតំបន់បានតែក្តៀងឲ្យវិនិយោគិនថ្មីៗចាប់អារម្មណ៍ចိုးទៅអភិវឌ្ឍនៅទីតាំងនោះ អ្នកស្រីបានបន្តទៀតថាសម្រាប់ដេតលីនៅតំបន់នេះប្រហែលជានឹងមិនឡង់ថ្លៃខ្ពស់បន្តទៀតទេនៅក្នុងរយៈពេលប្រហែលឆ្នាំខាងមុខនេះប៉ុន្តែភាសាទំនើបចំនួនពីរនៅក្នុងតំបន់រួមមានភាសាជីបងមេកាម៉ូ2.1និងភាសាទំនើបអ៊ីអនមានជ័យកំពុងធ្វើឲ្យតំបន់ផ្លើ 60m និងតំបន់ជុំវិញនោះកាន់តែមានសក្តានុពលខ្លាំងក្នុងការទាក់ទាញមនុស្សទៅរស់នៅទីនោះកាន់តែច្រើនហើយវិនិយោគិនក៏នឹងបំពេញតម្រូវការដោយការអភិវឌ្ឍគម្រោងលំនៅឋានបន្ថែមទៀតផងដែរ ជាមួយនឹងការបោះទុនវិទ្យុរាប់រយលានដុល្លារនៅកម្ពុជាលោកបដិទ្ធបែនលីអគ្គនាយកក្រុមហ៊ុន Oman Lands ដែលកំពុងវិនិយោគក្នុង Oman Village បានមានប្រសាសន៍ថាតំបន់បឹងកេងកង1ជាតំបន់ដ៏ល្បីល្បាញនៅរាជធានីភ្នំពេញប៉ុន្តែតំបន់ភេកាត់ដបងរាជធានីជាពិសេសនៅតាមបណ្ដោយផ្លូវហូតសម្មាត្រនឹងក្លាយជាតំបន់ថ្មីមួយដែលនឹងជំនួសតំបន់បឹងកេងកង1នាពេលអនាគតដោយសារតំបន់នេះជាតំបន់ថ្មីងៃស្រួក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងរៀបចំទីក្រុងថ្មី។ កាលពីឆ្នាំ2022សាលាខេត្តកំពតពាបានសហការជាមួយនឹងរដ្ឋបាលរាជធានីព្រំពេញដើម្បីដេញចាំហេដ្ឋារចនាសម្ព័ន្ធនិងตำบลភូមិខណ្ឌត្បូងរាជធានីដោយសារตำบลនេះមានការរំចំណានលឿននិងលំហប្រជារាស្ត្រកើនឡើង